Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin, nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Rabbi syrah li sadri wa yassir li amri wa hlul 'uqdatam min lisani yafqahu qawli. Assalamualaikum warahmatullahi wabarakatuh. ຈັ່ງໃຫ້ເຈົ້າບັນຕໍ່ເມລຽນຂອງເຈົ້າຕໍ່ຕິດແຕ່ຕົງນັ້ນການສຶກສາຊ່ວຍຍົນອັນປີສາສະໜາອິດສະລາມ hai dân ban sắc xa ông pi sắc đây pram môn ở những chỗ đó môn than trứ chẳng bày nỉ chẳng có ban sa xe thả phai đa ki la la ca mal usulu thalathatul lati yajibu ala al-insani ma'rifatuha có ban su có ban ni yi chi lẽ khả nạ sầm nùa các bạn sẽ chia lệ khả sầm nú đâm bay ấy đâm bay tiên chùm nắp vào rõm rõ bó nè ản đâm bay tiên chùm nắp vào rõm rõ bó nè ản cốt sẽ xe thà bảo sân bà miên kê xua nè thà ta ở vây tơ chìa mô than cử tiếng bầy đai chìa cả ta bậc cách lơ mà nô cử rụp trái đằng đai chìa cả ta bậc cách lơ mà nô cử rụp trái chạy chân cốt xua chia lệ khả còn sơ sơ chỉ là khả năng sầm nua đâm bay tiên nhà rắm này ăn chắc là bây đại kỳ ăn sầm nua này hai kia đang chọn đăng thá thế bay chấm nói được còn một thang cứ chẳng bay nút cứ ở vậy kì một thang cứ chẳng bay nút cứ ở vậy kì chắc đối đại dương ban đăng đối đại dương ban riệp rộp tăng pin là khả năng sẽ đầy pram là bao dương là khả năng ca chấp pram là bom là bao dương thá một thang cứ chẳng bay nút cứ ở vậy kì dương bán đăng tiền học này hay chắc có ban trả lời thá và cô cho nẹt trả lời thá ma'rifatul abdi rabbahu cho nek chlai tha ku ka skol robos khnyom bamra mneak teu chpuom mechah robos ke ban ni tha ku ka skol mechah ti muoy ku ka skol mechah tha ta nona chi mechah robos yeung nona dae chi nek dae yeung sam korop sakara nang ti muoy chmuol tha kru ti muoy ku skol mechah hai muol tha kru ti pi wadinahu គឺ skol sasana skol sasana thata sasana avai dae che sasana robos yeung hai mul tha kru ti 3 wa nabiyahu muhammadan sallallahu alaihi wasallam ta no na che nabi ta no na che nabi jeung kata pakat leuk bokol mneak dae kot trou dang dae kot trou cheh dae kot trou rian nu គឺមូលដ្ឋានគ្រឹះចំនួន3គឺមូលដ្ឋានគ្រឹះចំនួន3ទី1ស្គាល់ម្ចាស់របស់គាត់ថាតើនរណាជាម្ចាស់របស់គាត់ទី2ស្គាល់សាសនារបស់គាត់ហើយនឹងទី3ស្គាល់ណាប៊ីស្គាល់ណាប៊ីស្គាល់ណាប៊ីរបស់គាត់ថាតើជាតើនរណាជាជាណាប៊ីរបស់គាត់តើនរណាជាណាប៊ីរបស់គាត់អញ្ចឹងដើម្បីឲ្យយើងស្គាល់ម្ចាស់យើងមានវិធីសាស្ត្រ2ឬក៏មូលហេតុ2ធំធំទី1គឺការពិចារណាដោយការប្រើបញ្ញារបស់យើងដែលយើងហៅថាអកលនៅវិធីទី1យើងប្រើបញ្ញាវិភាគមើលថាតើមានឬក៏មិនមានហើយការប្រើបញ្ញាការប្រើបញ្ញាដើម្បីវិភាគនេះគឺយើងមាន2ទៀតយើងមាន2ទី1គឺយើងប្រើបញ្ញាដើម្បីវិភាគទៅលើចក្រវាឡដែលនៅជុំវិញយើងដូចជាមេឃដីពេលយប់ពេលថ្ងៃព្រៃភ្នំនិងបណ្ដាភិវៈទាំងអស់ដែលមាននៅលើលោកីនេះអញ្ចឹងយើងពិចារណាមើលឃើញថាតើមានមនុស្សធម្មតាណាម្នាក់ដែលអាចបង្កើតរឿងនឹងរឿងបង្កើតអានឹងបានទេអត់មានទេប្រសិនបើយើងនិយាយថា
ខ្ញុំឃើញផ្ទះមួយនៅនៅស្រាប់តែលេចជារូបរាងឡើងដោយមិនមានអ្នកសាងសង់ជឿទេគេប្រកាសជាថងអានេះឈួតមកវិណាទៀតហើយមែនទេជិះក្រណាត់ផ្ទះតូចមួយបើសិនបើយើងអត់ឃើញផ្ទះនោះថាផ្ទះនឹងវាបាក់បែកយូរហើយស្រាប់តែយើងកាយដីដើម្បីធ្វើចំការធ្វើស្រែស្រាប់តែឃើញគ្រឹះគ្រឹះផ្ទះហ្នឹងយើងប្រកាសសន្និដ្ឋានថាម៉េចអូប្រកាសជាចំនួនមុនមានអ្នកនៅកន្លែងហ្នឹងឯងមែនអត់ចឹងយើងពិចារណាអញ្ចឹងមេឃយើងមើលថាល្អអត់ខ្ចោះដែលនៅពីលើយើងដល់អត់មានសសរដីដែលអត់មានណាអាចកែប្រែវាបានទេព្រះអាទិត្យអត់មានណាអាចបញ្ជាវាបានទេមានណាហ៊ានបញ្ជាថាអេខ្ញុំថ្ងៃនេះខ្ញុំចង់ឲ្យព្រះអាទិត្យរះពីលិចមកវិញឬក៏ថ្ងៃនេះខ្ញុំអត់តន់ចង់ឲ្យវារះនេះខ្ញុំដេកអត់តន់ឆ្អែតមានទេអត់មានឬក៏ខ្ញុំអត់ចង់ឲ្យវាមានភ្លៀងទេបញ្ជាវាបានទេអត់មានអត់មាននរណាម្នាក់អាចបញ្ជាលើភពទាំងអស់នោះបានទេអញ្ចឹងបញ្ជាក់ថាប្រកបជាមានអ្នកដែលនៅគ្រប់គ្រងរឿងហ្នឹងដែលមហាខ្លាំងពូកែដែលជាហៅថាមានកុដរ៉ាត់ហ្នឹងគឺការប្រើបញ្ញាដើម្បីវិភាគលើរឿងហ្នឹងដើម្បីវិភាគលើរឿងហ្នឹងអញ្ចឹងបានអល់ឡោះសុបានតាឡាបានមានបន្ទូថាម៉េចإن في خلق السماوات والأرض واختلاف الليل والنهار لآيات لأولي الألباب بيت برقاتنا كا بنقات مي جي جران جوان هاي نن داي هاي نن كا كاتا بردن كنير وين جوب نن تنعي أم من جوان كنير بي جوب نن بي تنعي جوب بات تنعي جول تنعي بات جوب جول كا بردن كنير نن هيا مين نا آج بجيه بي باني អេថ្ងៃនេះកាងារអត់តន់ហើយកុំតន់យប់អីមានណាបជាវាបានទេអត់មានអញ្ចឹងអល់ឡោះប្រាប់ថាម៉េចការបង្កើតមេជាច្រើនជាន់ហើយនឹងដីហើយនឹងការបង្កើតឲ្យមានពេលយប់និងពេលថ្ងៃគឺជាសញ្ញាមួយសម្រាប់អ្នកដែលមានបញ្ញាអាចគិតពិចារណាទៅវិធីទី1គឺមើលពិចារណាទៅលើចក្រវាលទាំងមូលហើយវិធីទី1ទៀតគឺមើលនៅក្នុងខ្លួនរបស់យើងយកខួរក្បាលរបស់យើងគិតពិចារណាលើអ្វីដែលមាននៅក្នុងខ្លួនរបស់យើងសួរថាយើងមានសិទ្ធិបញ្ជាលើខ្លួនយើងបានអត់ហើយកុំឈឺថ្ងៃនេះអញរវល់ការងារហើយកុំអស់កម្លាំងថ្ងៃនេះអញធ្វើការងារអត់ទាន់ហើយឬក៏ហើយកុំស្លាប់អញអត់ទាន់បំពេញការងារអញហើយទេកូនចាក់អញនៅច្រើនហើយកុំតន់ស្លាប់បានទេអត់មានអ្នកណាអាចពិចារណាអាចបញ្ជាលើខ្លួនឯងបានទេអ្វីដែលនៅក្នុងខ្លួនយើងនេះអត់មានអ្នកណាហ៊ានអាចបញ្ជាវាបានយើងមានដឹងទេថាក្នុងខ្លួនរបស់យើងនេះវាដំណើរការយ៉ាងម៉េចខ្លះអត់ដឹងយើងគ្រាន់តែអាចមានជំងឺអីមួយយើងអាចព្យាបាលវាបានប៉ុន្តែមិនអាចធ្វើឲ្យវាដូចដើមវិញបានទេយើងមិនបាច់មើលច្រើនសំបីតែស្នាមដែលមាននៅលើដៃរបស់យើងមាននៅលើខ្លួនដែលយើងមើលឃើញប្រសិនបើវាមានស្នាមហើយវាជាទៅវិញក៏វាអត់មានលក្ខណៈដូចដើម 100% ដែរចាស់គ្រឿងក្នុងរបស់យើងនេះខ្លើមរបស់យើងប្រមាត់របស់យើងសួតរបស់យើងបែកដងរបស់យើងឬក៏កលៀនរបស់យើងប្រសិនបើវាខូចហើយគឺអត់អាចព្យាបាលឲ្យវាដូចដើមវិញបានគ្រាន់តែទប់ទល់កុំឲ្យវាលឿនទៅមុខទៅប៉ុណ្ណឹងបានប៉ុន្តែឲ្យដូចដើមមិនអាចទៅពេះរបស់យើងហ្នឹងតែឈឺហើយហ្នឹងគឺឈឺហើយអត់មានណាអាចព្យាបាលឲ្យជាដូចដើមវិញបានគ្រាន់តែទប់កុំឲ្យវារីករាលដាលហ្នឹងអាចបានអញ្ចឹងទាំងអស់នេះនៅពេលដែលយើងយកបញ្ញារបស់យើងយកអាការរបស់យើងមកពិចារណាយើងនឹងឃើញថាប្រកបជាមានម្ចាស់ម្នាក់ដែលមហាខ្លាំងពូកែ
អាចគ្រប់គ្រងនឹងបានបញ្ជាលើរឿងអស់ហ្នឹងបញ្ជាលើរឿងអស់ហ្នឹងអញ្ចឹងនេះគឺវិធីសាស្ត្រទី1ដើម្បីឲ្យយើងអាចស្គាល់អល់ឡោះអញ្ចឹងវិធីសាស្ត្រដោយប្រើអកលប្រើបញ្ញាហើយប្រើបញ្ញាហ្នឹងគឺយើងមានវិធី2គឺមើលមជ្ឈដ្ឋានជុំវិញ មើលនៅចក្រវាឡដែលនៅជុំវិញខ្លួនរបស់យើងហើយនឹងទី2គឺនៅក្នុងខ្លួនរបស់យើងអញ្ចឹងនៅពេលដែលយើងវិភាគយកបញ្ញារបស់យើងវិភាគនៅលើរឿងហ្នឹងយើងប្រកាសជាអាចស្គាល់ថាពិតជាមានម្ចាស់ប៉ុន្តែ យើងមិនអាចដឹងនៅអ្វីដែលលំអិតបានទេយើងគ្រាន់តែដឹងវិភាគដើម្បីឲ្យដឹងថាប្រកាសជាមានម្ចាស់ បន្តមកទៀត វិធីទី 2 ដើម្បីស្គាល់ម្ចាស់ដែរនោះគឺតាមរយៈអាយ៉ាត់របស់អល់ឡោះស៊ុបហានវ៉ាតាអាឡាដែលគាត់បានបញ្ចុះមកដែលយើងហៅថាវ៉ាហីដែលហៅថាវ៉ាហីដែលមានក្នុងតាមរយៈគម្ពីរអាល់កូរ៉ានហើយនិងសុន្នាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំនេះវិធីទី 2 ហើយវិធីនេះគឺជាវិធីដែលមានលក្ខណៈលម្អិតយើងដឹងថាមានម្ចាស់ក៏ប៉ុន្តែ លក្ខណៈបែបណាគឺដឹងតាមរយៈវ៉ាហីពីព្រោះអល់ឡោះជាអ្នកប្រាប់ថាគាត់យ៉ាងដូចម្តេចហើយយើងត្រូវមានជំនឿចំពោះគាត់ត្រូវជឿយ៉ាងដូចម្តេចបើតោះពីដឹងថាគាត់ជាម្ចាស់ហើយតើធ្វើម៉េចទៀតតើណាមិនមែនគ្រាន់តែដឹងថាគាត់ជាម្ចាស់ហើយហើយយើងអត់ធ្វើអីហើយតែគ្រប់គ្រាន់ទេណាណាពួកអ្នកខ្លះគាត់ថានៅពេលដែលរៀបដល់កំពូលទៅអត់ចាំបាច់ ធ្វើអីទៅអត់ស្គាល់អល់ឡោះច្បាស់ទៅគឺច្បាស់ហើយអត់អញ្ចឹងឯងយើងដែលឮរឿងរបស់អ៊ីបលីសទេសួរថាអ្នកណាស្គាល់អល់ឡោះច្បាស់ជាអ៊ីបលីសទៀតក្នុងចំណោមពួកយើងទាំងអស់គ្នាហេតុអីបានជាវាខ្លាចទៅជាកាហ្វិរហេតុអីបានវាខ្លាចទៅជាមេដឹកនាំមនុស្សទៅចូលនរកដោយសារវាស្គាល់ក៏មិនដែរវាអត់ធ្វើតាម ស្គាល់ប៉ុន្តែអត់ប្រតិបត្តិតាមអល់ឡោះបញ្ជារបស់អល់ឡោះទេអល់ឡោះប្រើវាសយោទទៅចំពោះអាដាមវាតកបុតលើកដំកើងខ្លួនថារឿងអីដែលខ្ញុំត្រូវសយោទចំពោះវាអត់ស្ដាប់បទបញ្ជារបស់អល់ឡោះសុបហានាហូវតាឡាអល់ឡោះប្រើសយោទអត់ទេអញ្ញត្តិសយោទចំពោះអ្នកផ្សេងក្រៅពីអល់ឡោះតកបុតនេះគឺជាការបទបញ្ជាប្រើអញ្ចឹងអល់ឡោះសុំអឹមអត់ទៅពីយើងស្គាល់ ថាអល់ឡោះជាម្ចាស់ហើយគឺយើងត្រូវធ្វើតាមបទបញ្ជារបស់គាត់អញ្ចឹងយើងដឹងថាគាត់ប្រើអីធ្វើអីខ្លះតាមរយៈវ៉ាហីគម្ពីរកូរ៉ានហើយនឹងសុន្នាគម្ពីរកូរ៉ានហើយនឹងសុន្នាអញ្ចឹងកូរ៉ានគឺជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយសុន្នាក៏ជាវ៉ាហីបងអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដូចគ្នាដែរច្បាស់ហើយត្រង់ចំណុចហ្នឹងអញ្ចឹងពីរវិធីដើម្បីស្គាល់អល់ឡោះស៊ុបហានាតាអ
ញ្ញារបស់យើងដើម្បីវិភាគហើយនឹងទី2គឺស្គាល់តាមរយៈវ៉ាហីរបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាតាមរយៈវ៉ាហីរបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាបន្តមកទៀតគាត់បាននិយាយថាហ្វៃដាគីឡាឡាកាមាន់រ៉ាប់ប៊ូកាប្រសិនបើគេសួរនេះឯងទៀតថាអញ្ចឹងដើម្បីតាក់ទាញចំណាប់អារម្មណ៍របស់យើងទៀតដែរអញ្ចឹងប្រសិនបើមានគេសួរថាអ្នកណាម្ចាស់របស់អ្នកឯងចាំតែមិនហៃពោហឺអញ្ចឹងឯងនរណាជាម្ចាស់របស់អ្នកឯងអញ្ចឹងហ្វកុលចូលពួកអ្នកនិយាយថារ៉ាប៊ីអល់ឡោះម្ចាស់របស់ខ្ញុំគឺអល់ឡោះអល់ឡោះយ៉ាងម៉េចអល់ឡាឌីរ៉ាប់បានីអ្នកដែលបានថែរក្សាខ្ញុំបង្កើតខ្ញុំដល់រីស្គីឲ្យខ្ញុំថែរក្សាអញ្ចឹងចូលក្នុងពាក្យថែរក្សានេះគឺបង្កើតនិងដល់រីស្គីព្រោះអត់ដល់រីស្គីឲ្យមិនហៅថែរក្សាអត់ចិញ្ចឹមអត់បីបាច់មិនហៅថែរក្សាមែនទេយ៉ាអល់ឡាឌីរ៉ាប់បានីអ្នកដែលបានថែរក្សាខ្ញុំអ្នកដែលបានបីបាច់ថែរក្សាខ្ញុំវ៉ារ៉ាប់បាជាមីអលអាឡាមីនហើយនឹងថែរក្សាអ្វីទាំងអស់
ແມ່ໃຫ້ນັງໃດນີ້ປະຊັນບໍ່ອັດມີການຖ່າຍລະສາອັນພິອັນລອສະຫມາຕາລາເດກໍຈະຄແລະມາສະກັດມະນຸດຫມົດເຫັນແຫຍມີແນ່ນາໄດ້ອາດຝືອໄວຫມູ່ໃດນຶ້ປິເລືໃຫ້ໄດ້ອັດບາຍອັດຄແລະມາຈາດໂດຍເຈິງດໂດຍດາລອສະຫມາຕາລາອັດມີນີ້ អញ្ចឹងអ្នកដែលថែរក្សាខ្ញុំហើយនឹងថែរក្សាអ្វីៗទាំងអស់ភិវៈទាំងអស់រាប់ទាំងមនុស្សទាំងយិនទាំងសត្វសម្បិតតែមឡាយកាត់ក៏ត្រូវការការត្រួតត្រងអំពីអល់ឡោះស៊ុបហានាហូវតាអាឡាដែរអ្នកដែលថែរក្សាអ្នកដែលត្រួតត្រងប៊ីនីអាមីដោយការប្រទាននៅអ្នកម៉ាត់របស់ត្រង់អញ្ចឹងអល់ឡោះស៊ុបហានាប្រទាននេះម៉ាត់មកឲ្យយើងទាំងអស់គ្នាដើម្បីជាការត្រួតត្រងដល់យើងជាការថែរក្សាដល់យើង អញ្ចឹងយើងរស់នៅបានដោយសារការត្រួតត្រងរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអញ្ចឹងបន្ទាប់ពីយើងដឹងថាអល់ឡោះជាម្ចាស់របស់យើងហើយយើងត្រូវធ្វើយ៉ាងម៉េចទៀតហ្វាហ៊ូម៉ាអ៊ូឌីត្រង់តែមួយគត់ជាអ្នកដែលខ្ញុំត្រូវគោរពសក្ការៈ មិនបន្តពីយើងដឹងថាគាត់ជាម្ចាស់ហើយយើងទៅគោរពអ្នកផ្សេងបន្តពីដឹងថាគាត់ជាម្ចាស់ហើយយើងទៅសុំទោសអ្នកផ្សេងបន្តពីដឹងថាគោរពគាត់ជាម្ចាស់ហើយយើងអត់ស្ដាប់បទបញ្ជាគាត់នៅតែធ្វើជារិចនៅតែទៅរកអ្វីដែលគាត់ហាមគាត់នៅតែមិនខ្លាចគាត់ឃើញទេអញ្ចឹងការដែលទទួលស្គាល់ របស់យើងចំពោះថាអល់ឡោះជាម្ចាស់របស់យើងហ្នឹងស្គាល់ដូចអ៊ីបលីសទេទោះស្គាល់ដូចអ៊ីបលីសជាបងឲ្យប៉ុណ្ណឹងញ៉ាអញ្ចឹងបន្តពីយើងទទួលស្គាល់ហើយយើងត្រូវបង្ហាញថាយើងនេះជាខ្ញុំបម្រើរបស់គាត់ខ្ញុំបម្រើរបស់អល់ឡោះឃើញទេអញ្ចឹងយើងមានអ្នកដែលបង្កើតយើងគឺអល់ឡោះហើយយើងទាំងអស់គ្នានេះជាអ្នកដែលអល់ឡោះបង្កើត មានអ្នកខាលិចដែលយ៉ាងថាអ្នកបង្កើតហើយនឹងមកខ្លោកអ្នកដែលត្រូវគេអ្នកដែលត្រូវគេបង្កើតប៉ះនេះជឹកឡៃសាលីម៉ាអប៊ូដុនស៊ីវ៉ាហូខ្ញុំគ្មានអ្នកដែលត្រូវគោរពសក្ការៈផ្សេងក្រៅពីត្រង់ឡើយដឹងទេខ្ញុំគ្មានអ្នកដែលខ្ញុំសំទោសក្រៅពីត្រង់ឡើយខ្ញុំគ្មានអ្នកដែលខ្ញុំសំរិស្គីក្រៅពីត្រង់ឡើយ ខ្ញុំគ្មានអ្នកដែលខ្ញុំតវ៉ាកលក៏តវ៉ាកលការប្រកល់ខ្លួនក្រៅពីត្រង់ឡើយនេះហើយជាកាលីម៉ាឡាអ៊ីឡាហាអ៊ីឡឡោះគ្មានទេម្ចាស់ដែលយើងត្រូវគោរពដែលខ្ញុំត្រូវគោរពពិតប្រាកដមានតែអល់ឡោះអត់មានទេក្រៅពីអល់ឡោះអត់មានក្រៅពីអល់ឡោះខ្ញុំមិនតវ៉ាកលក្រៅពីអល់ឡោះខ្ញុំមិនអោនសុយូត ក្រៅពីអល់ឡោះខ្ញុំមិនសំទូអើមែនទេក្រៅពីអល់ឡោះខ្ញុំមិនខ្លាចអ្វីទាំងអស់នេះហើយជាកាលីម៉ាឡាអ៊ីឡាអ៊ីឡឡោះចឹងកាលីម៉ានេះចឹងបានយើងតែងតែនិយាយថាវាសំខាន់កាលីម៉ាឡាអ៊ីឡាយើងហៅថាកាលីម៉ាតោហេតយើងថាអានឹងឯងដែលសំខាន់នោះដូចយើងនិយាយពីម្សិលមិញដោយសារតែតោហេតធ្វើឲ្យយើងរឹងមាំ ឃើញទេប្រសិនបើគ្មានតោហេតយើងនឹងមិនរឹងមាំយើងនឹងមិនរឹងមាំទេពេលដែលមានឧបសគ្គយើងនឹងខ្លាចយើងនឹងភ័យយើងនឹងកែប្រែគោលជំហររបស់យើងព្រោះយើងអត់មានគោលជំនឿយើងអត់មានតោហេតប៉ុន្តែនៅពេលដែលយើងមានតោហេតបើទោះជាមានរឿងអីកើតឡើងក៏ដោយយើងនៅតែឈរនៅលើតោហេតអត់ខ្លាចទេព្រោះតោហេតយើងរឹងមាំចឹងតោហេតយើងកាន់តែរឹងមាំគោលជំហរយើងកាន់តែខ្លាំង ដូចមួយយើងកាន់តែខ្លាំងហើយការធ្វើការខ្លាចរបស់អល់ឡោះការខ្លាចរបស់យើងចំពោះអល់ឡោះក៏កាន់តែខ្លាំងដូចគ្នាដែរអញ្ចឹងយើងមិនមានអ្នកដែលយើងគោរពសក្ការៈក្រៅពីអល់ឡោះឡើយអញ្ចឹងយើងនិយាយសង្កត់ធ្ងន់ដល់ដែលនៅរឿងនេះព្រោះវាជាតោហេតវាជាមូលដ្ឋានគ្រឹះរបស់យើងពីព្រោះមានមនុស្សច្រើនអាចសូត្រកាលីម៉ាឡាអ៊ីឡាអ៊ីឡោះបានអត់ប្រហែលថា
La ilaha illallah. Đôi dân đi dì ưu thì họ cha bị thay mớn xông bay ta xê xông bay ta xa ca cao xa rì ca có phía ác thác ba này áo cho dân bực riêng bìa gây nhé bánh thác xua thà nơi bê nơ đại ca lì mà la ilaha illallah ni miên bà giáo xâm rạp nè ta thà bìa gây nhé chân hai bán chỉ dân tay tay cùng rừng cô chùm hồ bò dân này lớn tauhid pun ko jemaah robah jeung neuleu tauhid wa dalilu qauluhu ta'ala dalil ni tamat khotang Allah SWT bari bentu tamat alhamdulillahi rabbil alamin roal ka sasa tiang oh roal ka leuk damkaang tiang oh keu samrap ne na ke lillah samrap Allah ka karna Allah samrap Allah ne na ke Allah Rabbil alamin macah le awai-awai tang ah macah meik macah dai macah awai-awai tang ah jeung reu jeung hai tha macah le awai-awai tang ah nang keu krup roal awai da mien pu do jeung jie man jeung tha mien mien Allah mien neak da bangkat nang mien neak da trâu ke bangkat jeung awai-awai tang ah sát tế Allah chỉ nét bằng cài chứ Allah cứ chỉ mà chắc áo vai vai tại ngọn này cứ chỉ cam mà xếp rõ là vai vai áo vai vai tại ngọn và cứ lúc mà si vào Allah ai là muốn hay rõ áo vai vai tại ngọn cái ông biết Allah cứ dân tự ta dân hai ta khi vẽ đa lọ bằng cài tại ngọn cứ chỉ a lam tại ngọn cứ chỉ bị phục tại ngọn nghe nhé dân chị nè đã lọt bằng cả sạt xây xây từng như trong ao vây ao vây chẳng ọt phía vẽ chẳng ọt chắc cầu van chẳng mù cứ sạt té sạt trong cả bằng cả rồi bỏ Allah Subhanahu wa Taala sạt trong cả chụp cơm rồi bỏ Allah Subhanahu wa Taala chưa mà chắc cầm sạt rồi bỏ Allah Subhanahu wa Taala Allah cứ chứ mà chắc cầm sạt ớt miên nào nam này miên sức sầm rách cào bia Allah thì miên nào này miên sức sầm rách thì dựng ưu tiêu hòa mình chẳng ông mình này nam mình sẽ xâm lại tế cầm toàn giúp cầm toàn thằng ngay rưu có bà tất cầm toàn đá ông mình này nam mình sẽ xâm lại tế và nà và hãy đơn mình ra lì kè lại làm hai rụp nhóm ní cư chìa mà nét trong chùm nó bị phục trong chùm nó phía vẽ đá lót bằng cài trong chùm nó phía vẽ đá lót bằng cài nhưng nó bê đại dương chìa mà nét trong chùm nó ở với đá lót bằng cát cư dương trời tế cổ rụp sẽ cả rã tay chùm phú Allah chỉ chỉ một cha. Cái gì? Nế hai đại chỉ tàu hãy đại bất bạc cọt. Tàu hãy đại bất bạc cọt. Mình mến con tay chia ca tàu tù sqo ta. Allah chỉ nếp bằng cách. Allah chỉ nếp đo rizki tạp bằng năng tế. Cái gì? Fa'idha qila laka bima arafta rabbaka. Nhưng là màu nữa. Là màu nữa. Hả? Chẳng chẳng đôi khi dân đào màu hay dân xe tại tâm này sân chó ai dân nâng bàn to xe đường rồi bà dân to thời tiết chẳng chỉ trong cái dân xong tôi làm Allah Subhanahu wa Taala xong với Allah Subhanahu wa Taala bùng rưng dương nơi lưu tàu hết bùng rưng dương nơi lưu xuân ná bùng rưng dương nơi lưu thay đá là trầm trời hà đó và sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in.